នៅរស់ចន្ទថាអធិការស្រុកលើកដែកបានដឹងថាក្រោយពីការហេតុសមាជិកជំនួយបានចុះទៅធ្វើការវង្វេងនិងយកសាកសពជនរងគ្រោះទៅតម្កល់ទុកនៅវត្តគិរីរតនារាមហើយវត្តកំពង់ភ្នំខ្នងបានបីរងចាំក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីដោយឡែកមតិយោបាយយកទៅរក្សាទុកនៅអធិការដ្ឋានស្រុកដើម្បីបន្តនីតិវិធី